រីករាយស្វាគមន៍មកកាន់ YouTube Channel របស់ខ្ញុំថ្ងៃនេះហើយខ្ញុំសូមលើកយកការវិភាគតួអង្គមួយនៅក្នុងរឿងរាមកេរ្តិ៍មកបង្ហាញតទៅហើយតួអង្គថ្ងៃនេះគឺខ្ញុំលើកយកតួអង្គសុគ្រីពបាទនិយាយដឹងហើយថាតួអង្គសុគ្រីពនេះគឺជាស្ដេចស្វាមួយនៅនគរខាស់ខំបុរីជាប្អូនប្រុសបង្កើតរបស់ពាលីមានមូលហេតុមួយដែលធ្វើឲ្យពាលីនិងសុគ្រីពមានចំនួនទីក្នុងនោះដើមឡើយនៅគ្រាដែលក្របីទូភីនិងពាលីណាត់គ្នាប្រយុទ្ធក្នុងរូងភ្នំពាលីជាបងបានប្រាប់សុគ្រីពថាប្រសិនបើឃើញឈាមក្របីខ្មៅហូរចេញពីស្អាងភ្នំភ្លាមមានន័យថាខ្លួនឈ្នះសុទូភីហើយផ្ទុយទៅវិញប្រសិនបើឃើញឈាមក្រហមថ្លាហូរចេញពីស្អាងភ្នំនោះបានន័យថាពាលីស្លាប់ជាក់ជាមិនខានហើយផ្ដាំឲ្យសុគ្រីពឆាប់យកផ្ទាំងថ្មទៅបិទរូងភ្នំមិនឲ្យក្របីនោះចេញទៅណារួចហើយឲ្យវាស្លាប់នៅក្នុងល្អាងភ្នំនោះតែម្ដងគ្រាដែលពាលីបានច្បាំងឈ្នះទូភីហើយនោះឈាមរបស់ទូភីក៏បានហូរចេញពីល្អាងភ្នំមែនក៏ប៉ុន្តែជ័យជំនះនេះបានទទួលការសាទរយ៉ាងខ្លាំងពីព្រះទេវតាហើយបានបាច់ផ្កាជូនពរនៅជ័យជំនះនេះធ្វើឈាមរបស់ទូភីក៏ប្រែក្លាយទៅជាក្រហមថ្លាដូចឈាមស្វាដែរសុគ្រីពមើលឃើញបែបនេះមានការយល់ច្រឡំថាពាលីជាបងត្រូវក្របីទូភីសម្លាប់នោះក៏ខំយកផ្ទាំងថ្មទៅបិទភ្ជិតរូងភ្នំតែម្ដងថ្លែងពីពាលីវិញមានចិត្តក្តៅក្រហាយយ៉ាងខ្លាំងគិតស្មានថាសុគ្រីពជាប្អូនមានចិត្តក្បត់ចង់ដណ្ដើមរាជក្នុងពេលដែលខ្លួនកំពុងតែប្រយុទ្ធពេលដែលចេញបានមកវិញពាលីក៏បានបណ្ដេញសុគ្រីពចេញពីនគរហើយសុគ្រីពពិតជាកំឈឺចាប់យ៉ាងខ្លាំងមិនយូរប៉ុន្មានព្រះរាមក៏បានចូលមកលុបដៃនិងជួយជុំជ្រែងសុគ្រីពដើម្បីឡើងធ្វើជាស្ដេចនៅនគរកកម្បរីត្រៀមផុតព្រះរាមបានលួចបាញ់ពាលីនៅពីក្រោយខ្នងហើយទទួលបានជ័យជំនះគ្រានោះហើយសុគ្រីពបានជួយព្រះរាមស្ទើរគ្រប់ពេលវេលាទាំងអស់រួមទាំងជំនួយទ័ពផ្សេងៗផងដែរបើក្របពិបានដឹងពីភាសាវតាររបស់សុគ្រីពរួចហើយសូមក៏លើកទៅមើលគុណវិបត្តិនិងគុណសម្បត្តិរបស់សុគ្រីពម្ដងបាទតំបូងនេះខ្ញុំបាទសូមលើកយកគុណសម្បត្តិទី1សុគ្រីពគឺជាតួអង្គមួយដែលតំណាងឲ្យមនុស្សមានចិត្តស្មោះត្រង់មុះមុតនិងគោរពពាក្យសន្យាមិនត្រឹមតែប៉ុណ្ណោះគេមានចិត្តទន់ភ្លន់សុភាពរាបសារមិនមានចិត្តអំនួតក្អេងក្អាងនោះឡើយបន្ថែមពីនេះទៀតគេបានជួយជ្រោមជ្រែងព្រះរាមដើម្បីកម្ចាត់សភាវៈអាក្រក់ទាំងឡាយហើយចូលរួមចំណែកស្វែងរកសន្តិភាពជូនពិភពលោកនេះទាំងមូលបាទក្រោយពីបានស្ដាប់នូវចំណុចវិជ្ជមានរបស់សុគ្រីពរួចហើយខ្ញុំបានសូមលើកយកចំណុចអវិជ្ជមានឬក៏គុណវិបត្តិរបស់សុគ្រីពម្ដងបាទអ្វីត្បិតតែសុគ្រីពមានសេចក្តីស្មោះត្រង់ចំពោះព្រះរាមក៏ពិតមែនក៏ប៉ុន្តែបើយើងនិយាយអំពីលក្ខណៈជាតិនិយមបានធ្វើឲ្យប្រជាជនខ្លួនរងទុក្ខលំបាកយ៉ាងច្រើនតួយ៉ាងយកប្រជាជនខ្លួនទៅធ្វើជាកងទ័ពស្លាប់យ៉ាងអនាធម៌នៅសមរភូមិដោយសារតែជនបរទេសគឺព្រះរាមនេះឯងសុគ្រីពបានដណ្ដើមរាជសម្បត្តិពីបងរបស់ខ្លួនគឺពាលីមកធ្វើជារបស់ខ្លួនហើយកាន់កាប់ទីក្រុងកកមរីដល់ខ្លួនឯងបន្ថែមមួយទៀតគឺសុគ្រីពបានបណ្ដោយឲ្យជនបរទេសលូកដៃចូលទៅក្នុងកិច្ចការផ្ទៃក្នុងរបស់ខ្លួនរហូតធ្វើឲ្យបាត់បង់នៅស្វ័យភាពនៃនគរកកមរីបាទក៏បានស្ដាប់នៃការវិភាគខ្លីៗរបស់ខ្ញុំបានរីហើយខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងអាចទទួលបាននូវចំណេះដឹងបន្ថែមទាក់ទងជាមួយនឹងតួអង្គសុគ្រីពនេះផងដែរហើយជាចុងក្រោយនេះសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាទទួលបានជោគជ័យក្នុងការសិក្សានិងមានសុខភាពល្អផងដែរ